អានាងទៅណាចេះហេតុអីបានជាមិននៅក្នុងបន្ទប់ឬមួយឬមួយមានរឿងអីចំពោះនាងទេដឹង ខ្ញុំស្អប់ណាស់ពាក្យថាប្រពន្ធចង់ស្អប់ណាស់ពាក្យថាស្រីចិញ្ចឹមចុះហេតុអីបានជារឿងទាំងអស់នេះត្រូវធ្លាក់មកលើរូបខ្ញុំហើយខ្ញុំ នេះឯងតាមដានយើងហ៎ បើយើងគ្មានក្តីសុខកុំសង្ឃឹមថាពួកឯងបានក្តីសុខឲ្យសោះ អ្នកស្រីខ្ញុំមានរឿងធំអី ប្រពន្ធដើមគេវាយថ្ងៃអញវិញវាយលើសនឹងទៀតហ៎អញយ៉ាងឯងច្បាស់ហឹមសន់កងថ្ងៃនឹងតែវាយប៉ុណ្្នឹងឯងអាណិចហឹមថ្ងៃកាន់ជើងប្រពន្ធចង់ថ្ងៃត្រូវឯងតិចដូចថ្ងៃដូចប្រពន្ធចង់នឹងដែរមែនអត់ ធម្មតាតែមីងើតែប្រពន្ធចង់ណាធ្វើឲ្យខុសដែរ មួយថ្ងៃលេងតែហ្គេមហ៎ លេងហ្គេមសប្បាយតែចេះស្អី ជុំវីដេអូវីដេអូស្អីនេះបញ្យូច្រើនមែន ដូចជាវីដេអូលោកស្រី ជួយនេះពួកយើងដែរហើយវីដេអូនេះណាដែរផង លោកស្រីផុសទៅ អូយកើតទេតោះប្រាប់នំនេះទៅប្រាប់លោកស្រី វីដេអូហ្នឹងជាស្នាដៃម្នាក់ វីដេអូអី បាយជាអ្នកផុសមែន បងមិនដឹង បើមិនមែនឯងអ្នកធ្វើតែអ្នកណាអ្នកធ្វើហ៎អាពីរក្បាលនោះវាថាវាមិនបានធ្វើទេហើយមានតែ4នាក់ដែលដឹងខ្ញុំមួយថ្ងៃនឹងពួកវា2នាក់ហ្នឹងហើយខ្ញុំក៏មិនបានធ្វើតែអ្នកណាអ្នកធ្វើបាយចង់ខ្ញុំចាប់ពុកខ្លាំងហ្នឹងមែនទេ មែនបងអ្នកធ្វើហើយឯងចង់យ៉ាងម៉េចមួយបង បាយធ្វើទៅដើម្បីអី ដើម្បីអូនឯងដឹងខ្លួនខ្លះរាល់ថ្ងៃនេះអូនឯងដែរចាត់ទុកបងជាប្តីហីហ៎សូម្បីតែពួកកញ្ជាក់របស់ពួកអូនឯងនេះដែលមានអាណាមួយគោរពបងវាគោរពតែពួកអូនឯងហ្នឹងដែលសារតែអីអូនឯងមិនដែរឲ្យតម្លៃបងថាជាប្តីអូនឯង តែខ្ញុំស្រឡាញ់បងឯង ស្រឡាញ់ហ៎បងដឹងថាគ្រួសារអូនឯងមានមុខមានមាត់នៅក្នុងសង្គមបងដឹងថាអូនឯងអ្នកចំនួនដែលធំប្រកាយរស់ស៊ីសួរថាបងនេះដែលមានតម្លៃនៅក្នុងភ្នែកបងឯងហ៎រាល់ថ្ងៃអូនឯងប្រទៀបតម្លៃបងថោកមិនបានស្មើនឹងពុកកាជះរបស់អូនឯងផង រាល់ថ្ងៃនេះបើឯងមានបានមានឡានមានផ្ទះដោយសារក្បាលអ្នកណាគេមិនដោយសារក្បាលអ្នកណាហើយ មានបានដោយសារទង្វើបែបហ្នឹងបងលេងចង់ហ្នឹងរាល់ថ្ងៃអូនឯងសួរថាបងមានក្តីសុខទេមានលុយមានឡានមានផ្ទះរាល់ថ្ងៃនេះបងមានក្តីសុខទេសុខកាយមិនសប្បាយចិត្តសួរថាយកមកទៅអី បងឯងនិយាយនេះដោយសារតែបងឯងមានស្រីមែនអត់បងឯងមានស្រី បានហើយបងអត់ចង់និយាយច្រើនទេបែកគ្នាហើយ បាយចង់ទៅណាបាយទៅនៅជាមួយវាមែនបាយចង់ទៅនៅជាមួយវាមែន បានហើយមិននិយាយច្រើន បាយចង់ទៅណាបើបងឯងបែកពីខ្ញុំណាខ្ញុំក៏មិនឲ្យបងឯងមានក្តីសុខដែរ អូនឯងចង់ធ្វើអីធ្វើបងអត់ខ្វល់ទេ បាយចង់ទៅណាឆ្ងាពីក្បាលនឹងវាទៅណាវាវៃអត់មានមើលថែផ្កាអញសោះវៃឲ្យងាប់អស់លីងហើយចាំមើលខែហ្នឹងអញកាត់ប្រាក់ខែពួកឲ្យចោលអស់ហ្មងបាយទៅណាសែ បងមានការទៅក្រៅ អូឥឡូវសើអញទៅអប់អីក្អូបចឹងហ៎គ្មានការអនុញ្ញាតពីខ្ញុំតែងខ្លួនទៅខ្លួនទៅណាហ៎ អូឥឡូវគ្រាន់តែខ្ញុំចង់ចេញទៅណាចាំបាច់ទៅតែសុំការអនុញ្ញាតហ៎ តែបងឯងកុំភ្លេចថាខោអាវនិងខោនាឡិកាដែលបងឯងពាក់នេះណាគឺសុទ្ធតែលុយខ្ញុំទាំងអស់យល់នៅ បានទទួលស្គាល់ថាគ្រប់យ៉ាងគឺជារបស់នាង ដែលគុតគង់ឲ្យខ្ញុំតែចាប់ពីពេលនេះតទៅអ្វីដែលមិនមែនជារបស់ខ្ញុំខ្ញុំមិនត្រូវការយកទៅវិញ ស្មានតែខ្ញុំមិនដឹងហ៎ថាបងឯងណាចង់ទៅរកមានប្រពន្ធចង់ណា បានហើយខ្ញុំទៅណាគឺជាសិទ្ធិរបស់ខ្ញុំព្រោះថាខ្ញុំនេះមិនព្រមនៅធ្វើជាអាញីជ្រកក្រោមសម្ពុតជើងស្រីទេ បងសាម នាងត្រូវចាំណាបើសិនជាគ្មានក្បាលនេះ ក៏គ្មានអាប្រុសណាគេភ្លើមមកយកនាងដូចគ្នាហើយខ្ញុំរស់នៅទ្រាំជាមួយនាងមករាល់ឆ្នាំហើយពីពេលនេះទៅខ្ញុំលែងទ្រាំជាមួយនាងទៀតហើយហើយខ្ញុំក៏មិនជឿថាមនុស្សប្រុសដែលមានសមត្ថភាពនិងមានទាំងចំណេះដឹងដូចខ្ញុំរស់នៅគ្មាននាងមិនបានទេ បងសាមបងសាមខ្ញុំមិនជឿថាបងឯងរស់នៅដោយគ្មានខ្ញុំបានទេ អានេះតែកាត់ស្អីមកយកមិនស្រាក់ស្រាក់នេះហ៎ មិនបាក់គ្នា តែកាត់អីមិនប្រាប់គ្នាមើលអានេះវាកាត់ស្អីចេះនេះ អានាងទៅណាចេះហេតុអីបានជាមិននៅក្នុងបន្ទប់ឬមួយឬមួយមានរឿងអីចំពោះនាងទេដឹងនេះនេះឯងតាមដានយើងហ៎កុំប្រាប់ថាប្រពន្ធរបស់យើងជាអ្នកបញ្ជាឯងមកព្រោះថាយើងនឹងនាងពេលនេះគឺបានចាប់គ្នាហើយអញ្ចឹងឯងគ្មានសិទ្ធិមកតាមដានយើងទៀតទេ ជម្រាបសួរលោកប្រុសលោកប្រុសកុំយល់ច្រឡំអីអ្នកស្រីក៏មិនបានបញ្ជាឲ្យខ្ញុំមកតាមដានលោកប្រុសទេហើយអ្នកស្រីក៏មិនបានដឹងថាខ្ញុំនេះចេញមកក្រៅដែរហើយខ្ញុំមកជួបលោកប្រុសនេះក៏ជួបដោយចៃដន្យទេចឹងហើយលោកប្រុសកុំយល់ច្រឡំខ្ញុំអីណា ហើយចុះឯងដើរតាមយើងទៅអីបើសិនជាឯងគ្មានបំណងអាក្រក់មកលើយើងមិនមែននៅសុកសុកឯងមកតាមដានយើងនោះទេ សុំទោសផងលោកប្រុសដែលខ្ញុំសម្ដីទូចសម្ដីធំមិនល្អដល់លោកប្រុសកន្លងមកហើយអាកប្បកិរិយារបស់ខ្ញុំក៏មិនល្អដល់លោកប្រុសដែរហើយខ្ញុំធ្វើនេះក៏ដោយសារតែលោកស្រីគាត់បញ្ជាមកដែរតាមពិតទៅខ្ញុំក៏មិនចង់ធ្វើរឿងអញ្ចឹងដែរហើយខ្ញុំក៏ដឹងថាការខ្ញុំធ្វើនេះក៏ខុសមុននឹងក្រោយក៏ច្បាប់នឹងដាក់ទោសខ្ញុំដដែលទេហើយខ្ញុំក៏មិនគួរណាធ្វើតាមអ្នកស្រីបញ្ជា ដែលទៅធ្វើបាបវាយដំមនុស្សស្រីដែលលោកប្រុសកំពុងតែស្រឡាញ់ឲ្យខ្ញុំសុំទោសលោកពិតមែនណា មិនអីទេរឿងដែលវាកន្លងហួសហើយឲ្យវាកន្លងហួសទៅចុះព្រោះថាយើងដឹងធម្មតាតាស៊ីប្រាក់ខែអ្នកណាត្រូវតែស្ដាប់តាមបញ្ជាអ្នកនោះហើយហើយយើងនៅពេលនេះក៏យើងគ្មានអីពាក់ព័ន្ធជាមួយនឹងប្រពន្ធយើងទៀតដែរព្រោះថាយើងដើរផ្លូវរៀងៗខ្លួនហើយតាមពិតទៅកំហុសគ្រប់យ៉ាងវាក៏មានពាក់ព័ន្ធជាមួយនឹងយើងដែរយើងគឺជាអ្នកផ្ដើមយើងមិនគួរណាទៅកុហកបោកប្រាស់មនុស្សស្រីដែលយើងកំពុងតែតាក់ទងដោយយើងកុហកគេថាយើងមិនមានប្រពន្ធទាំងដែលយើងមានប្រពន្ធរួចទៅហើយយើងប្រាប់ឯងត្រង់ទៅចុះប្រពន្ធរបស់យើងសប្តាហ៍ថ្ងៃគឺយើងមិនដែលស្រឡាញ់នាងសូម្បីតែបន្តិចគ្រប់យ៉ាងគឺសុទ្ធតែជាការបង្ខិតបង្ខំយើងទ្រាំរស់នៅជាមួយនាងដោយការគៀបសង្កត់ដោយការប្រើអំណាចយើងជាមនុស្សប្រុសម្នាក់ដែលគ្មានសមត្ថភាពជ្រកក្រោមជើងសពុតរបស់មនុស្សស្រីឲ្យគេពវិលក្បាលបាន តែមិនអីទេព្រោះថាពេលនេះយើងបានដាច់ស្រឡះនឹងគ្នាទៅហើយតែយើងចង់ផ្ដាំថាពួកឯងគួរតែប្រយ័ត្នខ្លួនទៅដោយសារតែពួកឯងបានចុះទៅគំរាមនិងប្រមាថអានាងដល់ផ្ទះហើយរឿងទាំងអស់នេះកំពុងតែល្បីសុះសាញពេញបណ្ដាញសង្គមហើយមិនយូរមិនឆាប់ច្បាប់គេនឹងផ្ដន្ទាទោសជាក់ជាមិនខាន ឲ្យខ្ញុំអរគុណលោកប្រុសហើយដែលលោកប្រុសមិនប្រកាន់ខ្ញុំឬកន្លងមកនោះ ណាស់ហើយចុះបើមិនមានការអីទេយើងត្រឡប់ទៅវិញ បាទលោកប្រុស អូបងសេនតើណាបញ្ញាក់មែនបង ស៊ីបឿនអូនឯងមានបានឃើញអានាងទេមិញបងទៅរកអានាងនៅកន្ទប់ប៉ុន្តែបងអត់ឃើញគាត់ទេ អូបងនេះខ្ញុំឃើញគាត់យំឲ្យរត់ទៅនោះបាត់ហើយបង គាត់ទៅយូរនៅ គាត់ទៅមកសបកដែរបង បងអរគុណណាស់ណា គាត់កើតអីគាត់ដូចផ្លែកមក បើយើងគ្មានក្តីសុខកុំសង្ឃឹមថាពួកឯងបានក្តីសុខឲ្យសោះ អ្នកស្រីយើងមានរឿងធំអី មានរឿងអី នេះប្រពន្ធដើមរបស់ពូហ៎គេហ៎ អញឃើញហើយអញប្រាប់ហែងអត់ជឿថាកំអាងមានលុយមានអំណាចណាបំពេញលើច្បាប់មិនអាចជៀសពីច្បាប់ព្រោះទេកំអាងអីថតបង្ហោះហើយបង់លុយហឹមហើយកុំច្រឡំច្បាប់ប៉ះមិនអាចបំពេញបានទេតែបីអ្នកមានប៉ុណ្ណាក៏មិនអាចបំពេញបានដែរឯងត្រូវដឹងណាថតឲ្យគេខ្មាស់គេហើយហើយបង្ហោះហើយមានយល់ពីគេពិបាកចិត្តអត់បង្ហោះពេញសង្គមបណ្ដាញ Facebook ទាំងអស់ចុះបើគ្នាខ្មាស់គេគ្នាគិតខ្លីគិតមិន អញមិនដឹងអញអត់ដឹងថាមីស្រីនឹងវាអត់ដឹងថាប្រុងនឹងមានប្រពន្ធហើយ ហើយសិតតែប្រកាសក្តែងក្តែងថាទៅប្តឹងណាប្តឹងទៅចាំងច្រើនបង់លុយឥឡូវឃើញអត់បោះកបោះមួយបាត់ហឹមកុំខ្លាំងអូនបាប់មិនអាចបំពេញបានទេទៅដល់ណាក៏រអ្នកឯងឃើញដែរមានបណ្ដាចង់ជួបរឿងចឹងចឹងឯងតែធ្វើមិនបើជួបមនុស្សប្រុសហ្នឹងវាកុហកបោកប្រាំងចឹងហ្នឹងហើយគ្នាលងលុយអាហ្នឹងហើយស្រីណាក៏ដូចស្រីណាដែរគ្មានចង់បានអឺឈ្មោះជាប្រពន្ធចុងគេទេតែមួយចំនួនធំគេសិតតែមនុស្សល្អហើយអត់ចង់ខ្លាយជាប្រពន្ធចុងគេទេ ណាស់តែមួយចំនួនតូចទេដែលចង់រកស៊ីផ្លូវកាត់តាហើយត្រូវយល់រឿងហ្នឹង អូ ហើយអ្វីរឿងនេះខ្ញុំមិនចង់ជួបបើជាធ្លាក់មកលើខ្ញុំទៅវិញខ្ញុំស្អប់ណាស់ពាក្យថាប្រពន្ធចង់ស្អប់ណាស់ពាក្យថាស្រីចិញ្ចឹមចុះហេតុអីបានជារឿងទាំងអស់នេះត្រូវធ្លាក់មកលើរូបខ្ញុំដែលខ្ញុំមិនបានតាំងចិត្តអើខ្ញុំសុំទោសផងខ្ញុំគ្មានបំណងបំបីបំបាក់គ្រួសារអ្នកទេ តែនេះមកពីប្តីអ្នកបោកប្រាស់ខ្ញុំមកបញ្ឆោតខ្ញុំថាគាត់គ្មានប្រពន្ធតែខ្ញុំលងខ្លួនធ្វើជាប្រពន្ធចុងគេកំហុសនេះគឺមិនអាចលើកលែងបានទេ មានតែសេចក្តីស្លាប់ប៉ុណ្ណោះទើបអាចលុបលាងកំហុសនេះបានខ្ញុំសូមផ្ដាំទៅនារីគ្រប់គ្នា ដែលគ្មានបំណងធ្វើប្រពន្ធចុងគេមុននឹងជឿពាក្យសម្ដីអ្នកណាម្នាក់គួរតែស៊ើបប្រវត្តិគេឲ្យច្បាស់ដើម្បីកុំឲ្យលងខ្លួនដូចខ្ញុំទោះបីជាខ្ញុំខំលៀងខ្លួន10000ដងក៏វានៅតែមិនអាចជំរះភាពខ្មៅកក្រិចដែលនៅលើខ្លួនខ្ញុំបានដែរខ្ញុំខុសហើយខុសហើយ សង្ឃឹមថាការស្លាប់មួយនេះអាចលៀងជំរះនៅអំពើបាបរបស់ខ្ញុំទាំងអស់ផងចុះលីហើយលីហើយពាក្យថាប្រពន្ធចង់លីហើយពាក្យដែលខ្ញុំស្អប់បំផ កុំឲ្យខ្ញុំជួបទៀត អូនធ្វើអីហ្នឹង លែងលែងខ្ញុំបង្កើនលែងខ្ញុំខ្ញុំស្មោករកខ្លាំងណាស់បងឯងលែងខ្ញុំតើ ចុះអូនមកខ្ញុំអញ្ចឹង ខ្ញុំបកទៅចឹងហេតុអីបានជាអូនគិតខ្លីអញ្ចឹងហ៎ បង្កើនមកមកជួយខ្ញុំធ្វើអីតើខ្ញុំស្លាប់ទៅខ្ញុំស្អប់ណាស់ពាក្យថាប្រពន្ធចង់ហេតុអីក៏ខ្ញុំត្រូវមកជួបនឹងរឿងបែបនេះបងជាមនុស្សល្អបងមិនសមណាមកប៉ះពាល់ខ្លួនដល់ស្មោករករបស់ខ្ញុំទេលែងខ្ញុំតើ ហេតុអីបានជាអូនគិតអញ្ចឹងហ៎វាមិនមែនជាកំហុសរបស់អូនទេ បង្ខំ វាមិនមែនជាកំហុសរបស់អូនទេវាគឺជាកំហុសរបស់មនុស្សប្រុសម្នាក់នោះដែលគេបោកប្រាស់អូនធ្វើជាស្រឡាញ់អូនហើយលាក់បាំងអូនគេមានប្រពន្ធមានកូនហើយហើយមកកុហកលាក់បាំងអូនអូនគ្មានកំហុសទេណា បង្ខំ បងមិនខ្វល់ថាអតីតកាលជាយ៉ាងណានោះទេសំខាន់អូនគឺជាមនុស្សស្រីដែលបងស្រឡាញ់ត្រូវផ្ដើមជីវិតថ្មីជាមួយបងណា